អ្នកនាងយកចន្ទាបានរៀបចំពិធីខួបកំណើតឲ្យកូនស្រីរបស់អ្នកនាងគឺកញ្ញាយុកដាពេជ្រហៅថាអមយ៉ាងអធិកអធមនៅក្នុងពិធីខួបនេះអ្នកនាងនឹងតារាសិល្បៈដែលបានចូលរួមដែលបានទស្សនាហើយក៏អស់សំណើចផងដែរនេះគឺជាពិធីខួបធំលើកដំបូងដែលអ្នកនាងបានរៀបចំឲ្យកូនស្រីខណៈពេលដែលក្នុងពិធីនោះអ្នកនាងនិងកូនស្រីក៏តែងតួជាតម្រងបុរាណនិងបែបសម័យនៅវែកកាត់នំដែលស្ទើរតែមិនចង់ជឿថាជាម្ដាយនិងកូនដោយសារតែសម្រស់របស់អ្នកនាងយកចន្ទានៅតែផុសផង់មិនចាញ់កូនស្រីជានិស័យស្រីអមក្រៅពីស្ដាប់បង្គាប់ចាស់ទុំលោកគ្រូអ្នកគ្រូក៏មានដងសិល្បៈជាច្រើនអ្នកនាងយកចន្ទាបានបន្តថាដាពេជ្រហៅថាស្រីអមនេះគឺចេះតាំងពីព្យាណូការរាំរបាំបុរាណខ្មែររបាំបាឡេចេះភាសាចិននិងអង់គ្លេសចំណែកស្រីអមវិញបានបញ្ជាក់ដែរថានាងអនិតអ្នកម្ដាយណាស់តស៊ូសិល្បៈតាំងពីមិនទាន់មានរូបនាងរហូតពពុះមាននាងចិញ្ចឹមបីបាច់ថែរក្សាស៊ូទ្រាំធ្វើការលំបាកបែបណាក៏មិនត្អូញដែរនាងបានសន្យាថាខំរៀនបំពេញបំណងម្ដាយឲ្យគាត់សប្បាយចិត្តពលគឺនឹងរកស៊ីចិញ្ចឹមគាត់វិញនិងតបស្នងសងគុណម្ដាយដែលតាំងតែបីបាច់ថែរក្សានាងរហូតមកនាងខ្ញុំសុចិតាពីកម្មវិធី 60 Burger